បាទបងប្អូនក្នុង YouTube ទាំងអស់គ្នាស្គាល់ training ឯងបាទ training បានពីសមុទ្ររបស់បងប្អូនបាទ training គេហៅត្រីពងបាទហ្នឹងបាទបានមកពីសមុទ្រហ្នឹងបាទបងប្អូនគេធំមក training 5 6គីឡូបងប្អូនបាទហ្នឹងហ្នឹងគេហៅត្រីពងណាបងប្អូនបាទបាទធំមក training យើងយកទៅខអាមេរិកឆ្ងាញ់ណាបងប្អូនបាទហ្នឹងកំរោបានរំបានមួយមួយពិបាកបងប្អូនបាទហ្នឹងបាទបើគិតត្រីនេះបើតម្លៃមកគីឡូ30,000បងប្អូនបាទមួយហ្នឹងប្រហែលជាបាន100,000តិច100,000តិចបងប្អូនបាទហ្នឹងបានមួយមួយមក10គីឡូវាចូលគុណបាទ4 300,000បងប្អូនមួយមានគេបាន10គីឡូ20គីឡូមួយបងប្អូនធំធំត្រូវនឹងបាទហ្នឹងតែកម្របានបាទសូមអរគុណបាទហ្នឹង